ពោធិសត្វរាងស្មៃខៀវលឿងក្រមសង្ឃបានប្រំភ្លឺផ្លែកងចាត្រូវជា6ប្រការក្មេងចាំងក៏មកចងចាំទុកអើយសូមអនុមោទនាការបង្ហោះបើកប៉ោងដើម្បីគោរពចំពោះគុណព្រះរតនត្រ័យពណ៌លឿងខៀវក្រហមសហង្សបាទពណ៌ផ្លេកសូមអនុមោទនាអនុមោទនាបនអ្នកបូតាសៈភគវៈតោអរហតោសម្មាសម្ពុទ្ធាសៈអ្នកបូតាសៈភគវៈតោសម្មាសម្ពុទ្ធាសៈអ្នកបូតាសៈភគវៈតោសម្ពុទ្ធាសៈបបិទ្ធព្រះដ៏មានព្រះភាបបិទ្ធព្រះដ៏មានព្រះភាដ៏ចម្រើនអើយខ្ញុំព្រះអង្គទាំងឡាយជាពុទ្ធបរិស័ទជំនាន់ក្រោយតាមរយៈព្រះធម៌ទេសនានឹងកម្ពីដីកាខ្ញុំព្រះអង្គទាំងឡាយមានសេចក្តីជ្រះថ្លាណាស់ចំពោះមហាវីរភាពរបស់ព្រះអង្គដែលក្នុងលោកនេះមនុស្សក្តីទេវតាក្តីមេព្រំក្តីមនុស្សជាសមតិទេពក្តីមនុស្សដ៏សេះក្តីអ្នកឬកន្ធប់សត្វឯណាមួយក្នុងលោកប្រៀបប្រដូចពំបានឡើយព្រោះព្រះអង្គបានទ្រង់ត្រាស់ដឹងទ្រង់បានផ្ងារអំពីរបស់ផ្កាប់ឲ្យផ្ងារឡើងបានបំភ្លឺអ្វីដែលកំបាំងឲ្យភ្លឺឡើងបបិទ្ធព្រះអង្គដ៏ចម្រើនអើយការងារនេះមិនមែនអ្នកណាក៏ចេះតែធ្វើបានឡើយព្រោះហេតុដូច្នោះហើយទើបការកើតឡើងនៃព្រះសម្មាសម្ពុទ្ធជាការក្រដល់ក្រៃលែងក្នុងពេលនេះខ្ញុំព្រះអង្គទាំងឡាយថ្វីត្បិតតែមិនបានឃើញព្រះភ័ក្រស្ដាប់សូរសៀងផ្ទាល់តែព្រះធម៌ដ៏មានខ្លឹមសារខ្ញុំព្រះអង្គទាំងឡាយ
បានទទួលយកហើយនឹងកំពុងសិក្សាបន្ថែមទៀតដើម្បីប្រតិបត្តិដើរតាមព្រះយគុលបាទរបស់ព្រះអង្គទៅកាន់ទីរំលត់ទុកប៉ុន្តែអ្វីដែលខ្ញុំព្រះអង្គបានទាំងអស់នេះប្រសិនបើមិនមានថ្ងៃពេញបរមីខែពិសាដែលជាថ្ងៃដែលព្រះជនស្រីទ្រង់ប្រសូតចាកទីរបស់ព្រះវរមាតានៅនាឧទ្យានលុម្ពិនីនាប្រទេសនេប៉ាល់សពថ្ងៃនោះទេបើមិនមានការត្រាស់ដឹងរបស់ព្រះអង្គនៅនាពុទ្ធគយានោះទេព្រះធម៌ទាំងឡាយដែលខ្ញុំព្រះអង្គបានស្ដាប់នេះពិតជាមិនមានឡើយព្រោះហេតុដូច្នោះហើយថ្ងៃដែលព្រះអង្គប្រសូតព្រះអង្គទ្រង់ត្រាស់ដឹងទើបជាថ្ងៃពិសេសមានសារៈសំខាន់ក្នុងចិត្តខ្ញុំព្រះអង្គទាំងឡាយម្យ៉ាងទៀតថ្ងៃបរិនិព្វានក៏ជាថ្ងៃដែលធ្វើឲ្យខ្ញុំព្រះអង្គទាំងឡាយចងចាំមិនភ្លេចព្រោះជាថ្ងៃដែលព្រះអង្គបានលាចាកលោកនេះជារៀងរហូតធ្វើឲ្យខ្ញុំព្រះអង្គទាំងឡាយមានសេចក្តីសង្វេគចំពោះសត្វនិងសង្ខារថ្ងៃបរិនិព្វានជាថ្ងៃអស្ចារ្យដែលព្រះអង្គមុនយាងចូលនិព្វានបានផ្ដាំដល់សាវកទាំងឡាយថាខយវយៈធម្មាអបមាទេនៈសម្បាទេថៈខយវយៈសង្ខារាអបមាទេនៈសម្បាទេថៈសង្ខារធោទាំងឡាយមានការអស់ទៅនិងសូន្យទៅជាធម្មតាអ្នកទាំងឡាយចូលញ៉ាំងប្រយោជន៍ឲ្យសម្រេចដោយសេចក្តីមិនប្រមាទចោះពាក្យនេះបើអ្នកឯណាមួយជាអ្នកមានស្មារតីយកមកទុកក្នុងចិត្តពិតជាខ្លាយជាមនុស្សល្អមិនជាមនុស្សបណ្ដែតបណ្ដោយមិនជាមនុស្សធ្វេសប្រហែសនឹងជាមនុស្សជោគជ័យក្នុងជីវិតមិនខានឡើយបបពិតព្រះអង្គដ៏ចម្រើនហើយការបូជារបស់ខ្ញុំព្រះអង្គទាំងឡាយ
ក្នុងថ្ងៃនេះថ្វីត្បិតតែមិនធំដុំមែនបើប្រៀបធៀបទៅនឹងកហបតីនមើនកងសីលោកសេដ្ឋីសម័យព្រះអង្គប៉ុន្តែនេះគឺចេញពីទឹកចិត្តដ៏បរិសុទ្ធពិតការថ្វាយក្នុងពេលនេះមិនត្រឹមតែសក្ការៈឡើយខ្ញុំព្រះអង្គទាំងឡាយសូមថ្វាយនៅជំនឿនិងសេចក្តីកោតក្រែងព្រមទាំងសេចក្តីជ្រះថ្លាក្នុងគុណរបស់ព្រះអង្គដ៏យ៉ាងក្រៃលែងបបិទ្ធព្រះអង្គដ៏ចម្រើនព្រះអង្គទ្រង់មានញាណដ៏ច្រើនដូចជាអតីតំសញ្ញាណអនាគតំសញ្ញាណជាដើមរឿងក្នុងលោកនេះគ្មានរឿងអ្វីមួយដែលព្រះអង្គមិនជ្រាបឡើយទោះក្នុងអតីតឬក្នុងអនាគតក៏ដោយរាប់ពាន់ឆ្នាំរាប់ម៉ឺនឆ្នាំក៏ដោយក៏ព្រះអង្គទ្រង់ជ្រាបហើយដូច្នេះទង្វើរបស់ខ្ញុំព្រះអង្គក្នុងថ្ងៃនេះពិតជាព្រះអង្គទ្រង់ជ្រាបរួចស្រេចទៅហើយតាំងពីព្រះអង្គទ្រង់គង់ជីវិតនៅម្លេះបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គទ្រង់ពេញព្រះហឫទ័យចោះថាខ្ញុំព្រះអង្គទាំងឡាយនឹងដល់នៅព្រះពុទ្ធផងដល់នៅព្រះធម៌ផងដល់នៅព្រះសង្ឃផងជាទីពឹងទីរលឹកស្មើដោយសិក្ខរបស់ដ៏សំខាន់បំផុតគឺត្បូងរបស់ខ្ញុំព្រះអង្គសូមព្រះអង្គទ្រង់ទទួលនៅពាក្យបដញ្ញានេះបបិទ្ធព្រះអង្គដ៏ចម្រើនសូមព្រះអង្គទទួលនៅការគោរពនិងការបូជាទាំងអស់នេះគឺថ្ងៃវិសាខបូជានេះជាវិសាខបូជាជាពិធីបុណ្យមួយរំលឹកដល់មហាព្រឹត្តិការណ៍ដ៏អស្ចារ្យកម្មវិធីទាំងអស់ចាប់តាំងពីផ្ដើមគំនិតនិងការគិតគូររៀបចំកម្មវិធីរហូតសម្រេចដល់ពេលនេះបំណងតែមួយគត់គឺដើម្បីរំលឹកគុណរបស់ព្រះអង្គដោយអំណាចនៃការបូជានេះសូមឲ្យព្រះពុទ្ធសាសនាបានដើរតួជាសំខាន់ក្នុងការស្រោចស្រពភាពត្រជាក់ត្រជុំដោយប្រុងវិហារធម៌ដល់អាណាប្រជានរាស្ត្រខ្មែរទូទាំងប្រទេសក៏ដូចជាសកលសត្វនៅក្នុងសកលលោកផងដែរម្យ៉ាងទៀតខ្ញុំព្រះអង្គទាំងឡាយ
សូមឧទ្ទិសនៅបុណ្យកុសលទាំងអស់នេះដល់មហាវីរៈបុរសខ្មែរគ្រប់ជំនាន់មានសម័យនៃក្រុមជំនុំបត្រៃបិដកជាដើមដែលបានបន្សល់ទុកនៅកេរមរតកដល់យើងទាំងឡាយគ្រប់ចំណន់បុណ្យកុសលទាំងអស់សូមបានជាបច្ច័យនៃសេចក្តីសុខសេចក្តីចម្រើននិងជាប្រយោជន៍ដល់លោកអ្នកសប្បុរសទាំងអស់នោះគ្រប់កាលទាំងពួងម្យ៉ាងទៀតសូមឧទ្ទិសនៅកុសលទាំងអស់នេះចំពោះបុព្វការីជនទាំងឡាយរបស់ខ្ញុំព្រះអង្គទាំងឡាយដែលបានចែកបែកកាយរំលាយខន្ធទៅកាន់លោកខាងមុខហើយនោះទោះបីជាបដិសន្ធិក្នុងទីណាបានដឹងក្តីមិនបានដឹងក្តីសូមពឹងពពួកទេវតាទាំងឡាយជួយឲ្យជាដំណឹងថាថ្ងៃនេះយើងទាំងឡាយបានមកកាន់ទីនេះដោយសេចក្តីជ្រះថ្លាពិតពិតសូមលោកអ្នកដ៏មានគុណទាំងអស់នោះត្រេកអររីករាយអនុមោទនាបន្ទាប់ពីបានអនុមោទនាហើយសូមបានសម្រេចនៅសេចក្តីសុខគ្រប់ប្រការបុណ្យកុសលទាំងអស់នេះមួយចំណែកទៀតសូមឧទ្ទិសថ្វាយចំពោះសកទេវរាជស្ដេចចតុលោកបាលអាកាសទេវតាភូមិទេវតាទេវតាគ្រប់ច្រកលោហៈទាំងអស់មានទេវតារក្សាវត្តមណីរតនារាមនេះជាដើមសូមបានត្រេកអរនៅបុណ្យកុសលរបស់យើងទាំងឡាយបន្តពីអនុមោទនាហើយ